បើអ្នកនរគ្នាចង់បានស្មាធំដើម្បីឲ្យគេងាយស្រួលកោយលើគួរសាក exercise 5សម្រាប់ exercise ទី1 brother ដាក់កៅអីដូចខ្ញុំចឹងមកអានេះគេហៅ dumbbell press ហើយយើងចង់លេងលើកគីឡូណាដែលយើងអាចលេងបាន15 rep and នៅពេលដែលយើងលេងវាយើងចង់អង្គុយឲ្យអឹបមួយកៅអីហ្មងខ្នងយើងកុំឲ្យហើបខាងក្រោមចង្កេះក្រោមយើងណាអង្គុយឲ្យអឹបហើយដាក់ដៃស្មាកុំត្រង់មកចំហៀងពេកកុំហែកវាមកអស់ធ្វើម៉េចដាក់កែងដៃហ្នឹងមកមុខហើយកែងដៃមួយកដៃធ្វើម៉េចឲ្យវាត្រង់ស្មើគ្នាហើយយើង push វាឡើងទៅលើនៅពេលដែល push ឡើងទៅលើហ្នឹងមិនមែន imagine ថាវាដាក់វាចូលគ្នាយើងត្រូវ push វារុញវាឡើងទៅលើឲ្យត្រង់ចឹងនៅពេលរុញឡើងលើឲ្យត្រង់ទៅកែងដៃយើងវាចូលគ្នាឯងហ្មងសម្រាប់ឯកសារនេះវិញគេហៅ front raise ហើយអានេះយើងអាចធ្វើវាមួយខាងម្ដងក៏បានឬក៏ធ្វើវាដូចខ្ញុំចេះដាក់ដៃវាចូលគ្នាហើយធ្វើវាសងខាងម្ដងក៏បានដែរនៅពេលយើងធ្វើអញ្ចឹងយើងខំបង្លើកវាឡើងលើឲ្យត្រង់ឡើងទៅលើយឺយឺចុះមកវិញទុកវាអាពេលចុះក្រោមសម្រាប់ exercise នេះវិញគេហៅ lateral raise ដាក់ដៃដូចខ្ញុំអញ្ចឹងមកកុំត្រង់ពេកដាក់ដៃរាងកែងយើងឡើងតិចអញ្ចឹងមកដាក់វាដូចខ្ញុំហើយខំបង្លើកវាឡើងកុំភ្លេចចង្កេះយើងមកមុខបន្តិចហើយស្មើមកក្រោយលើកវាឡើងចេះនៅពេលលើកឡើងកុំប្រឹងកន្លែងកខាងលើតែយើងប្រឹងវាឈឺកខាងលើនេះហើយយើងខំប្រឹងលើកវាឡើងលើកវាទៅមុខនៅពេលយើងខំប្រឹងលើកវាទៅមុខអញ្ចឹងទៅធ្វើឲ្យវាចូលអាស្មាគៀនយើងនឹងខ្លាំងតើធ្វើមិនហើយយើងចូល exercise មួយទៀត cable lateral raise ហើយ exercise នេះលើកអត់សូវបានធ្ងន់ទេដោយសារអីវាយើងពិបាកលើកវាតឹងខ្លាំង so លើកគីឡូណាដែលយើងអាចលើកកើតទៅហើយចង់លើកអាកន្លែងដៃហ្នឹងដាក់វាឲ្យមកមុំចឹងមកកុំដាក់វាខំពេកចាំខ្ញុំចេញលើកក្រោយ explain វាថាម៉េចមកយើងត្រូវដាក់វាហ្នឹង and កន្លែងដៃយើងចង់ឲ្យវាត្រង់ចឹងត្រង់ហើយយើងពើមកមកបន្តិចមកធ្វើដូចខ្ញុំមិញចឹងហើយនៅពេលចុះវិញចុះមួយមួយទាញឡើងទៅលើអស់ដៃ complete នៅត្រង់ដែរចុះមួយមួយអញ្ចឹងធ្វើវាឲ្យបាន4 set ក្នុងមួយ set ធ្វើវាបាន12ទៅ15 rep ទៅដល់ exercise ចុងក្រោយគឺ face pull ហើយសម្រាប់ exercise នេះយើងចង់ដាក់វាឲ្យមកធំក្បាលយើងចឹងមកកាន់ដៃឲ្យដូចខ្ញុំចឹងយើងទាញវានៅពេលដែលយើងទាញវាចូលមកធ្វើម៉េចទាញវាឲ្យមកកន្លែងភ្នែកយើងអត់ចង់ទាញវាមកក្រោមពេកតែទាញវាមកក្រោមពេកគឺវាចូលខ្នងច្រើនជាងស្មាខាងលើយើងឯងស្មាខាងក្រោយហ្នឹងណា so yeah ធ្វើឲ្យបាន12ទៅ15 rep ហើយធ្វើឲ្យបាន9 okay ហើយបើអ្នកទាំងអស់គ្នាចង់បានរៀនដូចខ្ញុំអាចសាក program 8សប្តាហ៍របស់ខ្ញុំបានវានៅក្នុង link ក្នុង TikTok របស់ខ្ញុំបើអត់ឃើញទេអាច chat មកខ្ញុំផ្ទាល់តាម Telegram របស់ខ្ញុំដែលខ្ញុំដាក់នៅក្នុងហ្នឹង។ Alright, bro, I hope that's help. Good luck.